ជំរាបសួរបងប្អូនអ្នកស្រាប់ទាំងអស់គ្នាជួបគ្នាសារជាថ្មីនៅក្នុងវីដេអូមួយនេះដែលមកឆ្លើយសំណួររបស់អ្នកស្រាប់បន្តទៀតហើយនៅក្នុងខមមិនមួយនេះគាត់បានសរសេរថាលោកគ្រូខ្ញុំចង់ឲ្យលោកគ្រូនិយាយពីការគ្រប់គ្រងចាត់ខ្លួនឯងតើធ្វើបែបណាទើបអាចគ្រប់គ្រងចាត់ខ្លួនឯងបានការគ្រប់គ្រងចាត់ខ្លួនឯងនេះគឺយើងមិនអាចគ្រប់គ្រងបាននោះទេអានេះជាចម្លើយវាជាធៀបប៉ះដែលយើងគ្មាននរណាម្នាក់ទៅអាចគ្រប់គ្រងចាត់របស់ខ្លួនឯងបាននោះទេ ប៉ុន្តែមានវិធីមួយគឺវិធីដឹងចិត្តវិធីដឹងចិត្តខ្លួនឯងអាហ្នឹងគឺជាវិធីមួយដែលជួយយើងបានច្រើនក្នុងការអប់រំចិត្តក្នុងការតុបកំហឹងក្នុងការតុបកុំអោយចិត្តយើងវាខុសអាហ្នឹងគឺយើងអាចមានវិធីបែបហ្នឹងប៉ុន្តែដែលថាឲ្យយើងទៅគ្រប់គ្រងចិត្តតែម្ដងហ្នឹងគឺមិនអាចទេមិនអាចទេគ្មាននរណាទៅអាចគ្រប់គ្រងចិត្តបានទេបន្តិចទៀតខ្ញុំនឹងនិយាយថាហេតុអីបានជាយើង มันអាចទៅគ្រប់គ្រងจัดนឹងបានហើយខ្ញុំនឹងនិយាយថាវិធីមួយដែលជួយយើងក្នុងការអប់រំจัดបានហ្នឹងគឺវិធីអីឥឡូវចូលមកដល់ផលដែលយើងมันអាចគ្រប់គ្រងจัดបានយើងมันអាចទៅគ្រប់គ្រងអាចจัดខ្លួនឯងហ្នឹងຈັດគឺប្រែថាកឹតຈັດគឺបានន័យថាកឹតរាល់ពេលណាដែលយើងកឹតពេលហ្នឹងគឺយើងមានจัดហើយពេលណាដែលកឹតអញ្ចឹងមានจัดจัดវាការឡើងនៅពេលដែលកឹតហ្នឹង ចាំសួរតែយើងអាចទៅគ្រប់គ្រងវាបានទេថាកុំអោយកឹកថាកុំអោយចាត់កើតឡើងអត់ទេមិនអាចទេគ្រប់គ្រងបានទេថាចាត់នឹងកុំអោយស្អប់ថាអត់ទេកុំអោយខាំងថាអត់ទេថាកុំអោយអររំភើបថាអត់ទេយើងមិនអាចទៅគ្រប់គ្រងវាបានទេប៉ុន្តែយើងអាចអប់រំចាត់បានឧទាហរណ៍យើង scroll Facebook អូអូមកសម្រាប់តើឃើញពីណាគេមកជេរ idol យើង មកជេរមនុស្សដែលយើងគំត្រមនុស្សដែលយើងស្រឡាញ់ជេរកប់កប់មកថាញ់ជេរតាមចោះឬក៏តែបកាច់បខូចអីចឹងទៅរឿងប៉ិបផងប៉ុន្តែគាត់ចេះតែលាបពណ៌អីចឹងទៅស្យ៉ាប់ឱ្យយើងក្តៅណងក្តៅឆាវអាពេលហ្នឹងសួរតែយើងចង់ក្តៅអត់ពេលហ្នឹងសួរតែយើងចង់ខឹងអត់យើងបានត្រៀមចិត្តថាឲ្យត្រូវតែខឹងចឹងអត់បានទេប៉ុន្តែកាលណាដែលវាមានអាហេតុការហ្នឹងកើតឡើងឱ្យវាដូចជាមានហេតុមានផល ដែលធ្វើឲ្យអារឿងហ្នឹងវាទៅជារឿងមួយទៀតណាវាមានហេតុមានផលហើយអញ្ចឹងនៅពេលដែលគេជេរពេលដែលគេអីហ្នឹងគេចាំរាំកダវហើយហើយសួរថាយើងជាអ្នកប្រកបប្រជាវាអ្នកគ្រប់គ្រងវាឲ្យវាខំឯអត់ទេវាកើតឡើងអញ្ចឹងឯងដោយសារតែវាមានរឿងអញ្ចឹងណាឧទាហរណ៍ដូចជាដេកកេះអញ្ចឹងដេកកេះហ្នឹងនៅពេលណាដែលយើងកេះឆាច់មកកេះមកអណ្ដាតភ្លើងវាប៉ះជាមួយនឹងអីប៉ះជាមួយនឹងងា អញ្ចឹងនៅពេលដែលពីនឹងវាប៉ះចោលគ្នាវាឆេះវាចេញទៅជាដាតភ្លើងអាចឯបណ្ឌាតភ្លើងនឹងវាកើតឡើងដោយសារតែអាចំហេហ្នឹងវាកើតឡើងដោយសារតែអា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 អឺយើងកេះបែកផ្ការភ្លើងជាមួយនឹងថ្មដែលកេះហ្នឹងប៉ះជាមួយនឹងងេះតែវាមានមានផលអញ្ចឹងទើបវាចេញមកអញ្ចឹងសួរថាពីមុនពីមុនហ្នឹងតែភ្លើងវានៅណាបងប្អូនតើរកភ្លើងក្នុងរិយកេះឃើញអត់ មុននឹងយើងកេះដាក់កេះមុននឹងយើងចុចហ្គេះហ្នឹងភ្លើងវានៅឯណាអញ្ចឹងទៅមែនដែរវាមាននៅពេលវាវាមានផលអញ្ចឹងហើយគឺចាប់ប្រាំចេញមកហើយដូចគ្នារឿងចិត្តយើងយើងអត់រំពឹងទុកទេពេលខ្លះវាត្រូវមានរឿងអមានរឿងរំភើបពីខាងក្រៅមកយើងក៏ចាប់បានមានចិត្តអរំភើបហ្នឹងទៅយេជេរគេបតិចអញ្ចឹងចាប់បានខាងទៅយើងត្រៀមទុកមុនដែរអត់យើងគ្រប់គ្រងវាបានដែរអត់มันអាចទេហើយកាលណាដែលរឿងដែលมันអាចហ៎ហើយយើងនៅតែចិត្ត ចង់តែគ្រប់ក្រងវាគ្រប់ក្រងវាហើយគ្រប់ក្រងវាអត់កើតណាអាហ្នឹងវាកើតទៅជាការតូចចិត្តមួយទៀតវាកើតទៅជាអាកាឋានៈឋានៈកើតຕົកអត់សុខចិត្តមួយទៀតព្រោះយើងទៅព្យាយាមគ្រប់ក្រងវាហើយទាំងដែលយើងមិនអាចគ្រប់ក្រងវាបានអញ្ចឹងវាចាប់បានការຕົកខ្លួនឯងមួយទៀតវាថែមមកកម្រិតទៀតថែមសម្ពីតឲ្យខ្លួនឯងមកកម្រិតទៀត អាចិតខូចចិត្តមិនល្អហ្នឹងវាមួយយ៉ាងហើយប៉ុន្តែឲ្យយើងកើតទុកដុសតែយើងទៅគ្រប់ក្រងវាអត់កើតនេះអាហ្នឹងម្ដងទៀតជន់លឺគ្នាមួយទៀតអញ្ចឹងសូមកុំទៅព្យាយាមគ្រប់ក្រងចិត្តហ្នឹងឲ្យកុំព្យាយាមទៅគ្រប់ក្រងវាព្រោះយើងគ្រប់ក្រងវាអត់កើតទេស្មៃយើងទៅព្យាយាមអីគេកុំឲ្យនឹកនរណាម្នាក់អានឹកគិតហ្នឹងអាហ្នឹងចាប់ប្រាំ៧មានចិត្តមួយទៀតឧទាហរណ៍ឲ្យយើងនឹកនរណាម្នាក់ដែលយើងស្រឡាញ់តែគេអត់ស្រឡាញ់យើងឯងយើងស្រឡាញ់គេតែម្ខាង ឬគឺគេធ្វើយើងឈឺចាំយើងនឹកហើយព្យាយាមបំភ្លេចគេព្យាយាមបំភ្លេចគេព្យាយាមបំភ្លេចគេអាព្យាយាមបំភ្លេចគេនឹងគឺកំពុងតែព្យាយាមនឹកពីគេរឿងអីក៏ដោយអាពេលដែលយើងកំពុងព្យាយាមរំលឹកអាអធិស្ឋានព្យាយាមបំភ្លេចព្យាយាមបំភ្លេចថាអាពេលហ្នឹងហើយជាពេលដែលយើងព្យាយាមរំលឹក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 អញ្ចឹងយើងមិនអាចអីទៅគ្រប់គ្រងអានោះបានទេប៉ុន្តែថា អ្វីវិធីមួយដែលអាចជួយអបរំយើងបានអបរំចិត្តនឹងបានថាកុំអោយវា슬ូតថាថាកុំអោយវាកាច់ពេកថាកុំអោយវាខូចពេកថាកុំអោយវាទៅតាមក្បាលវ៉ាល់វាពេកគឺវិធីមួយដែលល្អបំផុតនោះគឺវិធីដឹងវិធីដឹងវិធីដឹងនោះគឺដឹងថាពេលហ្នឹងគឺកំពុងគិតអីនេះគឺជាវិធីមួយដែលល្អបំផុតដែលជួយយើងបាន ដឹងថាពេលហ្នឹងកំពុងគិតអីខັງដឹងតែចិត្តហ្នឹងគឺជាចិត្តអីចិត្តខັງស្អែបទៅយើងឃើញពីអ្នកគេមួយមានបានជាងយើងហើយយើងមិនពេញចិត្តគាត់ផងស្អែបតែចំណែនមួយគាត់ថាឲ្យដឹងថាចិត្តហ្នឹងគឺចិត្តកំពុងតែចំណែនឲ្យដឹងអញ្ចឹងអាចចិត្តកំពុងតែសហបឃើញពីហ្នឹងມັນល្អឃើញមុខស្អប់ថាឲ្យដឹងថាឥឡូវហ្នឹងគឺកំពុងតែមានចិត្តស្អប់ឲ្យដឹងអញ្ចឹងទៅចិត្ត អឲដឹងថាចិត្តនឹងវាកំពុងតែតូចហើយដឹងថាចិត្តនឹងវាក្រក់ដឹងថាចិត្តនឹងมันល្អចិត្តគុំគួនចិត្តអីចឹងទៅអឲដឹងថាពេលហ្នឹងគឺកំពុងចិត្តអីចិត្តស្រឡាញ់អឲដឹងថាពេលហ្នឹងគឺចិត្តនឹងកំពុងតែស្រឡាញ់ហើយចិត្តស្រឡាញ់វាកំពុងកើតឡើងហើយវាដឹងអញ្ចឹងអានេះគេហៅថាស្ទេអឲដឹងตอนគ្រប់ចិត្តដែលវាកើតឡើងយើងมันអាចទៅធ្វើឲ្យវាគ្រប់បានទេប៉ុន្តែឲ្យរឿយៗគឺត្រូវតែដឹងនឹងឯង ព្រោះនោះពេលដែលយើងកំពុងតែដឹងដឹងតែខ្លួនឯងកំពុងគិតអីតែដឹងតែខ្លួនឯងហ្នឹងគឺកំពុងកាត់ចិត្តអីកើតឡើងអាចຕົកស្កាត់បានព្រោះនោះពេលដែលចិត្តអាចរកកាត់ឡើងហើយយើងដឹងថាអានឹងវាអាក្រក់មែនណាយើងអត់យើងអត់ຕົកវានៅក្នុងខ្លួនទៀតទេយើងចាប់បានបង្កើតចិត្តថ្មីមួយកាត់ឡើងដែលជាចិត្តល្អអញ្ចឹងណាដូចក្មេងដែលវាអត់ដឹងអីសោះវាតែងតែទៅពុះសัตว์ពុះ អ្នកមកពាក់កលលេងហើយពុះហ្នឹងពុះមានពឹសអីចឹងឧទាហរណ៍ដូចពុះវែកអីចឹងទៅវាមិនដឹងវាស្មានតែគ្រឿងអលង្ការឬក៏គ្រឿងលេងរបស់វាអាហ្នឹងប្រសាអីអត់ដឹងប៉ុន្តែនៅពេលដែលមានអ្នក៥តានថែត្រូវបោះពុះហ្នឹងចោលទៅពុះហ្នឹងវាចឹងយ៉ាងណាពុះហ្នឹងវាអាចចឹកយើងស្លាប់ក្មេងហ្នឹងអត់ដឹងអត់បោះទេគ្រូខ្លួនឯងអត់ដឹងប៉ុណ្ណោះអត់ដឹងថាហ្នឹងវាចឹងមែនប៉ុណ្ណោះអត់ឲ្យគេយល់ចេញទេ យំប្រកាច់ប្រកិនមកពីណាយកពុះនឹងចាញ់ពីកពួកអីគិតថាពុះនឹងជាគ្រឿងអលង្ការឬមួយក៏គ្រឿងលេងរបស់ខ្លួនឯងហើយអ្នកតន្ត្រីនឹងកំពុងតែតាមដដើមរបស់លេងហ្នឹងអត់ដឹងប៉ុន្តែនៅពេលដែលក្មេងនឹងវាដឹងខ្លួនឯងដឹងថាពុះនឹងជាពុះមានពឹសមែនជាពុះបណ្ដាលឲ្យគ្រោះថ្នាក់មែនមិនអាចទីណាប្រៀបទេរត់ចោលពុះនឹងខ្លួនឯងហេសរត់ប្រផាត់ប្រភិញហេសអញ្ចឹងរសារតែដឹង ដឹងថានឹងវាអញ្ចឹងមែនវាអត់ល្អមែនចិត្តរបស់យើងនឹងដូចគ្នាកាលណាដែលយើងដឹងថាចិត្តនឹងវាកំពុងទៅវាក្តិតក្តិតក្តិតនឹងគឺក្តិតរឿងអាក្រក់ហើយចាប់បានលែងក្តិតរឿងនឹងទៀតហើយនៅពេលដែលយើងដឹងខ្លួនតាន់ប៉ុន្តែណាស់តើពេលខូចណាស់តើពេលខੰងណាស់តើពេលស្អប់ពេលអីនឹងគឺយើងអត់បានទៅដឹងវាទេអាពេលហ្នឹងណាដល់ទៅវាកើតឡើងចាប់ហើយអារបៀប អត់បានធូស្រាលមកវិញហើយទៅចាប់រាប់មកអញស្អប់គេមិញអញច្នៃគេអញខឹងគេមិញអញ្ចឹងតាមអាចោទៅហើយពេលជ្រឿនគឺយើងអត់បានទៅដឹងចិត្តខ្លួនឯងឲ្យពេលហ្នឹងឯងអញ្ចឹងអានេះវាគឺជាបញ្ហាមួយអញ្ចឹងណាវាគឺជាបញ្ហាមួយហើយពេលជ្រឿនតែងតែកាន់ជើងចិត្តខ្លួនឯងអញកំពុងស្អប់គេក៏មិនដែលគិតថាខ្លួនឯងអាក្រក់ដែរអាកំពុងខឹងគេអាកំពុងច្នៃគេក៏ឲ្យក៏មិនដែលគិតថាខ្លួនឯងអាក្រក់ដែរ នៅដោះស្រាយយើងកាន់ជើងទៅខ្លួនឯងហើយយើងអត់បានទៅដឹងថាចិត្តនឹងជាចិត្តអីនៅពេលដែលវាកាត់ឡើងភ្លាមភ្លាមហ្នឹងអានេះវាគឺជាវិធីវិធីមួយដែលល្អបំផុតដែលយើងអាចយកទៅប្រើប្រាស់បានគឺដឹងចិត្តខ្លួនឯងតាមឲ្យតวนចិត្តខ្លួនឯងប៉ុន្តែមួយទៀតបងប្អូនបើសិនណាជាយើងមានវិធីបើសិនណាជាយើងដឹងហើយយើងអត់យកទៅបដិបត្តិវានៅតែអត់នៃសម្រាប់យើងជាងឯងវិធីអីក៏ដោយ អ្នកអាចយកអត់យកទៅប្រតិបត្តិអត់យកទៅធ្វើតាមទោះបីជាសួរ100ដងសួរ1000ដងហើយឆ្លើយ100ដង1000ដងហើយអ្នកឆ្លើយនឹងក៏បកែកប៉ុណាក៏ដោយគាត់ជាអ្នកជំនាញប៉ុណេះក៏ដោយយើងអត់យកទៅប្រើគឺវានឹងមិនបានផលនោះទេដូចជាថ្នាំពេទ្យដែលយើងបកែកប៉ុណាក៏ស័ក្តិសិទ្ធបកែកប៉ុណេះក៏មានអតិពលប៉ុណេះកាលណាអ្នកជំងឺក៏អត់យកទៅផឹកអត់យកទៅលាបទេថ្នាំពេទ្យมันអាចជួយយើងបានទេ វាមាននៃសម្រាប់យើងនោះទេកាលណាដែលយើងមិនយកវាយកមកផឹកយកវាយកមកលាបពួកគ្នាទៅជាមួយនឹងវិធីគ្រប់យ៉ាងកាលណាយើងមិនបានយកវាមកប្រើប្រាស់វាគ្រាន់តែជាវិធីមួយតែប៉ុណ្ណោះប៉ុន្តែវាគ្មាននៃសម្រាប់យើងនោះទេចង់បានផលត្រូវតែបដិបត្តិត្រូវតែយកវាយកមកធ្វើអរគុណបើសិនណាជិមានកំហុសខុសកន្លងយ៉ាងណាសូមអធ្យាស្រ័យពីបងប្អូនអ្នកស្រាប់ទាំងអស់គ្នាផងហើយ បងប្អូនមានសំណួរឬកម្មតិយោបល់ហើយបន្ថែមខមមិននៅខាងក្រោមបងប្អូនចូលចិត្តជួយចុច Like ក៏ដូចជា Share ទៅកាន់បណ្ដាញសង្គមផ្សេងៗដើម្បីឲ្យអ្នកផ្សេងទៀតក៏បានឃើញផងហើយបងប្អូនស្រាប់តែចောက်ជួយខមមិនប្រាប់ថាស្រាប់តែចောက်ផងយើងនឹងជប់គ្នានៅក្នុងវីដេអូក្រោយៗទៀតសូមអរគុណនឹងសូមជម្រាបលា